បងដើរព្រៃទេចាចំតិចដល់វិញគេញ៉ាំអត់ចាចាចឹងអរគុណស្រាប់ព្រះអង្គថាសង្ហើយទីសក្ការៈអរគុណគ្រូចាស់ព្រះអង្គដែលបានយកបតីទុតិយអរគុណញាតិញោមដែលបានលះបង់ពលលាដល់ម្ល៉េះកូនកូនទាំងអស់គ្នាបានស្ដាប់ចឹងដោយកូនកូនសំណងពោព្រះអង្គអរដើម្បីកុំអោយធ្វើឲ្យស្រកទឹកភ្នែកពេលវេលានេះបងប្អូននៅមានការស្រកទឹកភ្នែកទៀតដែរអញ្ចឹងហើយមានការសប្បាយព្រះអង្គអីហើយរំលឹកដល់គុណព្រះជើព្រះអង្គអញ្ចឹងអរគុណណាស់ព្រះអង្គដែលបានលះបង់ពេលវេលាដ៏មានតម្លៃដើម្បីប្រទេសយើងសម្រាប់អីពិភពលោកទាំងមូលគណៈបានមកជួបរួមដើម្បីជាពុំជាអង្គលេខជាធម្មទានគណៈហើយមិនត្រឹមតែប៉ុណ្ណឹងក៏បានបរិច្ចាគយថាវិការដើម្បីគាំទ្រចំនួនរបស់ណាថែមទៀតដូច្នេះខ្ញុំណាសូមថ្លែងអរគុណហើយសូមញាតិញោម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 ចង់បានអីទៀតអាត្មាងុយសឹងហើយចឹងមិនទាន់អស់ពេលទេណាកូនញោមស្អែកយើងនៅតទៀតមានឯងដល់អំបាល់ខែគាត់ជួយចូលរួមយើងប្រេសឺយើងនេះមានកិត្តិយសណាស់តាំងពីចាប់ដើមធ្វើកន្លែងនេះបាន6ឆ្នាំមកមានអាយដំចូលរួមកម្មវិធីរហូតដល់កន្លែងនេះតែយើងបានមកធ្វើដល់កន្លែងនេះហើយយើងធ្វើបន្តគួរពីដើមមកយើងធ្វើទៅក្រៅតាំងពីយើងមកបង្កើតកន្លែងនេះបានបង្កើតមករហូតកាត់ផ្ដោតកម្លាំងចិត្តយើងគ្រប់គ្រងត្រូលយើងគ្រប់អាញាធោគ្រប់ដំណាក់ឋានកូនស្ដាប់បានអត់ញោមស្ដាប់បានអត់ញោមដឹងទេដឹងអីចង់ដឹងទេកូនចង់ដឹងអត់ញោមចង់ដឹងអត់ត្មាប្រងនិយាយអីអត់ដឹងអញ្ចឹងតែកូនចង់ដឹងចង់ស្ដាប់នេះខ្ញុំកណាអាត្មានេះមានចង់និយាយលើកទឹកចិត្តមួយលើកទឹកចិត្តដល់ពជាសហគមន៍ដល់ភូមិបោះពជាសហគមន៍ដែលកាត់ជាគំរូក្នុងប្រៃយើងនេះចឹងកូនចំណាំទុកណាកុំថាឡើយភាពអស្ចារ្យកូនគិតមើលគុណចាស់គិតមើលរយៈពេល18ឆ្នាំ
នៅតែមានភូមិគំរូណាកូនចាញោមកូននៅតែមានភូមិគំរូភូមិគំរូមូលដាក់ឈ្មោះឲ្យដល់ភូមិគំរូដឹងទេមូលហេតុអីបានដាក់ឲ្យភូមិគំរូគុណចាស់ញោមកូនទាំងអស់គ្នាសពថ្ងៃមានតែ3ភូមិទេណាចាំទុកណាតិចពេលសំលួសួរថាព្រៃសងរង្វាន់នេះភូមិដែលទទួលបានទទួលលេខ1ទទួលស្គាល់ថាភូមិគំរូមានប៉ុន្មានប្រយ័ត្នប្រមិនឃើញចាំណាកូន8ដល់10ឆ្នាំនៅតែគំរូគេណាមាន3ប៉ុណ្្នឹងហើយមានតែ3ទេទី1កូនចំណាំភូមិទូផោភូមិឈុកមៀសង្កាត់កូនក្រៀលក្រុងសំរោងទី2ភូមិតំណប់ថ្មីឃុំត្រពាំងតាវស្រុកអលងវែងទី3ភូមិថ្មីឃុំត្រពាំងតាវស្រុកអលងវែងខេត្តរតនមានជ័យចាំបានទេកូនប្រមាណមិនភូមិណាខ្លះថ្មីម្ដងទៀតម្ដងទៀតយកតែភូមិទេ1 2ចាំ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 ខ្ញុំលើបី1 2 3ហើយនេះភូមិឈូកមាទី1ទី2ភូមិតំណប់ថ្មីទី3ភូមិថ្មីហេតុអីតែបានខ្ញុំកណាអាត្មារៀនថាភូមិគំរូញោមគុណចាស់កូនគិតមើលឈូកមាជាប់ដល់ស្រោតកស៊ូចំងាយផ្លូវនេះស្រោតកស៊ូ5គីឡូដែរពូកាត់ធ្វើស្រែទេពូកាត់កាប់ចង្ការទេអត់មានទេហេអត់មានទេអញ្ចឹងភូមិថ្មីកាត់មិនបានជាប់នៅក្នុងថ្នល់ជាទេហេតុតែតិចបានកាត់មិនប៉ះពៀរប្រជាជនកាត់ដល់300គ្រួសារតម្រូវការគាត់ច្រើនណាស់គាត់ធ្វើទេមួយចម្រីឬមួយហេតាអីអត់ទាំងអស់ភូមិថ្មីភូមិថ្មីជាប់ថោកស៊ូ5គីឡូដីលែងគ្នាគាត់បង្កបញ្ហាទេអត់ទេអានឹងហើយបានលោកគ្រូអុយឈ្មោះថាភូមិគំរូគេ8ដល់10ឆ្នាំកូនគុណចាស់គ្មានពីដើមមកភូមិថ្មីនេះគាត់ធ្វើសាលារៀនគាត់លើកផ្ទះភូមិជុំមៀគាត់ធ្វើផ្ទះធ្វើឲ្យខ្ញុំកណាអាត្មានេះថាញោមញោមឯងគ្មានសិទ្ធិនៅរស់នៅក្រៅទេញោមឯងនៅតាមខាងថ្នល់ខ្នោះសូមញោមរុះរើចេញ
្រោះអីខាងនេះញោមគ្មានសិទ្ធិកម្មកម្មខាងនេះញោមឯងមានសិទ្ធិកម្មកម្មសូមញោមឯងចេញមកខាងនេះសូមលោកមីភូមិចាត់ចែងឲ្យបានពួកគាត់គ្រប់គ្នាទៅធ្វើតាមយើងនឹងហើយល្អមែនទេប្រជាជនឧត្តមមានជ័យអត់មានកូនខោប្រមាណទេញោមកូនចឹងល្អណាស់8ដល់10ឆ្នាំនៅតែមានគុំគំរូគេធ្វើឲ្យលោកសរសើរបានធ្វើឲ្យអាញាធូលសរសើរបានរដ្ឋាភិបាលទទួលស្គាល់យកជាផ្លូវការបានយើងអបអរភូមិបីនៅអបអរសាទរទាំងអស់អញ្ចឹងមិនមែនតែអាក្រក់ទាំងអស់ទេណាកូនគុំចាស់ក្នុងនោះ5ទៀតមិនមែនថាវាក្រក់អាក្រក់ទាំង5ទេអញ្ចឹងអាក្រក់អត់និយាយទេដល់បញ្ចង់ដឹងវានេះអញ្ចឹងមានន័យទេមានបណ្ដាចាស់ដើម្បីគេអង្គចាស់ទាំងអស់បានទៅសឹងទៅឯកណាដើម្បីព្រឹកព្រៀងកម្មវិធីទៀតអញ្ចឹងសូមថ្លែងអំណរអរគុណម្ដងទៀតសម្រាប់គុណចាស់សម្រាប់បងប្អូនញាតិញោមទាំងអស់គ្នាហើយសូមជូនពរគុណចាស់ហើយញាតិញោមទាំងអស់គ្នាបានជួបពុទ្ធពរគុណបកាយុវនៈសុខៈពលៈនិងសម្បត្តិ3សម្បត្តិរបស់សម្បត្តិទេវតាសម្បត្តិព្រះនិព្វានគុណចាស់ញាតិញោមបងប្អូនប្រាថ្នាដល់បងប្អូនមួយសម្បត្តិណាមួយសូមបានដូចបំណងបងប្រាថ្នាសូមអនុមោទិតនេះសាធុសាធុសាធុដាក់ជាបតាទេខ្ញុំកណាសូមប្រថ្លែងអំណរអរគុណដល់បងគ្រូព្រះមេគុណថែដែលមានសង្ឃិកាយ៉ាងអស្ចារ្យហើយអ្វីដែលសំខាន់ដល់ផ្លែអបអរអរគុណដល់